សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតាមពិតបវរកញ្ញាអាមេរិកព្យាយាមតាក់ទងជាមួយបវរកញ្ញាខ្មែរដោយប្រើអេបបកប្រែភាសាដើម្បីកុំអោយចាតើដើម្បីកុំអោយអ្វីយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាបន្ទាប់ពីបវរកញ្ញារឿនណាតដែលជាបវរកញ្ញាតំណាងឲ្យប្រទេសកម្ពុជាក្នុងឆ្នាំ2018នេះបានបង្ហាញឈុតតំណាងជាតិលើវេទិកាបវរកញ្ញាចក្រវាល Miss Universe 2018នៅប្រទេសថៃពេលថ្មីៗនេះទស្សនិកជននិងអ្នកគាំទ្រជាតិនិងអន្តរជាតិលើបណ្ដាញសង្គមបានសរសើរស្ញប់ស្ញែងពីសម្រស់និងភាពល្អដាច់បែបខ្មែរយើងមិនដាច់ពីមាត់ស្រាប់តែមានការផ្ទុះវាយប្រហារយ៉ាងកក្រើកតាមរយៈបណ្ដាញសង្គម Facebook និង Instagram ដែលអ្នកគាំទ្រខ្មែរមិនពេញចិត្តចំពោះវីដេអូឡាយរបស់បវរកញ្ញាអាមេរិកនិងបវរកញ្ញាអូស្ត្រាលីបានលើកឡើងថាបវរកញ្ញាខ្មែរមិនសូវចេះភាសាអង់គ្លេសហើយមិនសូវមានទំនាក់ទំនងជាមួយនឹងអ្នកដទៃដោយបវរកញ្ញាផ្សេងទៀតវីដេអូមួយដែលបានផ្សព្វផ្សាយនោះគឺជាការឆ្លងឆ្លើយជាមួយនឹងទស្សនិកជនតាមប្រព័ន្ធ Instagram ជាពិសេសការជជែកកម្សាន្តសប្បាយធម្មតានៅពេលសម្រាកបវរកញ្ញាដែលមកពីប្រទេសអាមេរិកបានបង្ហាញពីទឹកចិត្តអាណិតអាសូរចំពោះកញ្ញារឿនណាតដែលមិនសូវចេះភាសាអង់គ្លេសហើយជាពិសេសផលលំបាកក្នុងការប្រស្រ័យទាក់ទងជាមួយនឹងអ្នកដទៃដែលជាបេក្ខភាពបវរកញ្ញាគ្រាន់តែថាពេលដែលបវរកញ្ញាអាមេរិកឡាយវីដេអូដែលគាត់បានបង្ហាញពីទឹកចិត្តអាណិតអាសូរចំពោះបវរកញ្ញាមកពីប្រទេសកម្ពុជាតាក់ទងនឹងរឿងភាសាអង់គ្លេសនេះធ្វើឡើងនៅពេលដែលបវរកញ្ញាមកពីប្រទេសអូស្ត្រាលីអង្គុយនៅក្បែរនោះកំពុងរំលេងទៅវិញមូលហេតុនេះបូកសំទាំងភាពខុសគ្នារវាងការសម្ដែងទឹកមុខអាណិតអាសូររវាងវប្បធម៌ខ្មែរនឹងវប្បធម៌ខាងលិចផងបានធ្វើឲ្យគេផ្ទុះការរិះគន់ពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមខ្មែរជាច្រើនចំពោះបវរកញ្ញាអាមេរិកអូស្ត្រាលីនិងកូឡាំប៊ីដែលអង្គុយនៅក្បែរនោះកញ្ញារឿនណាតដែលក្រុងឈុតតំណាងជាតិដែលបានដើរនៅលើឆាកពោពេញទៅដោយភាពជឿជាក់និងទំនុកចិត្តកាលពីប៉ុន្មានថ្ងៃមុនគាត់បានឡាយវីដេអូយំសោកចំពោះការយល់ច្រឡំរបស់អ្នកគាំទ្រខ្មែរចំពោះបំណងល្អរបស់បវរកញ្ញាអាមេរិកកញ្ញារឿនណាតបានអំពាវនាវឲ្យប្រជាជនខ្មែរកុំឲ្យមានការយល់ច្រឡំចំពោះវីដេអូនោះហើយលើពីនេះមានតែបវរកញ្ញាអាមេរិកទេដែលព្យាយាមប្រស្រ័យទាក់ទងនឹងកញ្ញាក្នុងអំឡុងពេលដែលកញ្ញាមិនសូវមានមនុស្សមកនិយាយលេងជាមួយក្នុងកម្មវិធីនិងក្រៅកម្មវិធីបវរកញ្ញាតំណាងឲ្យប្រទេសអាមេរិកបានចេញសារសោកស្ដាយចំពោះការយល់ច្រឡំនេះហើយថែមទាំងប្រាប់ពីវិធីក្នុងការព្យាយាមទំនាក់ទំនងគ្នាជាមួយកញ្ញារឿនណាតដោយប្រើអេបសម្រាប់បកប្រែភាសាជាពិសេសប្រាប់ពីគម្រោងធ្វើដំណើររបស់គាត់មកកាន់ប្រទេសកម្ពុជាបន្ទាប់ពីកម្មវិធីប្រឡងបវរកញ្ញាចក្រវាលនេះចប់តាមរយៈប្រភពដែលស្គាល់កញ្ញារឿនណាតបានឲ្យដឹងថាកញ្ញាកើតនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1996សប្តាហ៍នេះកញ្ញារឿនណាតកំពុងសិក្សានៅវិទ្យាល័យទួលទំពុងថ្នាក់ទី12រស់នៅជុំគ្នាជាមួយគ្រួសារក្នុងជីវភាពមធ្យមហើយកញ្ញាគឺជាកូនស្រីដែលចេះយកអាសាក្នុងគ្រួសារនិងអ្នកដទៃផងដែរចានេះគឺជារឿងមួយដែលយល់ច្រឡំអំពីបវរកញ្ញាអាមេរិកដែលបាននិយាយថាបវរកញ្ញាកម្ពុជាគាត់អត់សូវចេះភាសាអង់គ្លេសហើយក៏អត់សូវចេះប្រស្រ័យទាក់ទងជាមួយនឹងអ្នកដទៃ
ក្រោយពីបានឃើញវីដេអូឡាយនេះបានធ្វើឲ្យបងប្អូនខ្មែរយើងមានការខឹងសម្បាក៏ដូចជារិះគន់ទៅនឹងបវរកញ្ញាអាមេរិកខ្លាំងមែនទែន។មិនយូរប៉ុន្មានបវរកញ្ញាកម្ពុជារបស់យើងគឺកញ្ញារឿនណាតបានចេញមកឡាយវីដេអូយំហើយអំពាវនាវដល់បងប្អូនខ្មែរយើងក៏មានការយល់ច្រឡំអំពីបញ្ហាដែលបវរកញ្ញាអាមេរិកបាននិយាយថាគាត់មិនសូវចេះភាសាអង់គ្លេសគឺថាគាត់បានអាណិតហើយក៏បានព្យាយាមប្រស័យតាក់ទងជាមួយនឹងកញ្ញាដោយការប្រើអែបដើម្បីប្រែភាសាខ្មែររបស់យើងទៀតផងគាត់ប្រើអែបនេះដើម្បីធ្វើឲ្យមានការតាក់ទងជាមួយនឹងកញ្ញារឺណាតកាន់តែស្និទ្ធស្នាលក៏ដូចជាយល់អំពីអត្តន័យដែលកញ្ញារឺណាតនិយាយផងដែរហើយកុំអោយបងប្អូនខ្មែររបស់យើងមានការយល់ច្រឡំជាបន្តទៀតចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថាតិបាយរបស់នាងខ្ញុំខុសឆ្គងលឹះលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា